ីបងប្អូនអរគុណឥឡូវយើងធ្វើវីដេអូថ្មីមួយទៀតទាក់ទងទៅនឹងឧបលរ4ទឹកបាទអញ្ចឹងឥឡូវខ្ញុំមាន2សេរីមួយ MEA មួយទៀត OBOM ណាបាទនេះសតៃវ៉ាន់ថៃទាំងអស់ណាបងប្អូនបាទបាទហៅវា MEA បាទ4ទឹកនេះក្រដាស់វាស្អាតបងប្អូនណាបាទក្រដាស់ស្អាតរឹងល្អហើយរាងក៏ស្អាតបងប្អូនណាក្លាតវាធំល្មមក្លាតវាអាចជា75បងប្អូនណាក្លាត75ឆ្អឹងវាក៏ស្អាតដែរដាក់ចុចមកអែមបាទ MBA បាទកម្លាំងវា1200វ៉ាត់8អូមអូណាបាទបងប្អូនអញ្ចឹងរូបរាងវាពណ៌នេះគឺស្អាតមែនតើហើយមេដែកវាក៏ធំដែរមេដែកវា19បងប្អូនណាមេដែក19កម្លាំង1200វ៉ាត់8អូមអានេះយើងយកធ្វើធុងសំឡេងក៏បានសាប់ក៏បានដែរគាត់ថាវាលឺធ្ងន់ស្រាលអាហ្នឹងអាស្រ័យទៅលើអំភ្លីនិងកម្លាំងវាដែរណាបាទព្រោះឯខ្នាត4ទឹកបើស្្នេយើងយកធ្វើសាប់ក៏បានដែរគាត់ថាវាលឺមិនអាចដល់ប្រាក់ទឹកអីចឹងបងប្អូនណាហើយចំណែកអានេះគឺ OBOM បាទបាទនេះ OBOM 4ទឹកដូចគ្នាដែរបាទក្រដាស់វាគឺស្អាតភ្លីស្អាតបាទនេះអាវ៉ាន់ថៃសុទ្ធសុទ្ធបងប្អូនណាបាទហើយក្លាតវាក៏ធំដែរបាទក្លាត75ណាបើថាឆ្អឹងវាមិនសូវស្អាតដូច MEA ទេបាទកម្លាំងវា500វ៉ាត់ណាបងប្អូនណាបាទ500វ៉ាត់មេដៃវាគឺធំល្មមតែទូជាង MEA មេដៃវាតែ17ទេបាទបាទរូបរាងវាមកស្អាតមកល្មមពួកនេះសតៃវ៉ាន់ថៃទាំងអស់បងប្អូនណាមកត្រូវការកំងឲ្យអាចតាកតងបានណាហើយវីដេអូក្រោយក្រោយខ្ញុំមកធ្វើការប្រៀបធៀបសលេងវាបាទបាទបងប្អូនឥឡូវយើងធ្វើការបង្ហាញអំពីឧបលោ3ទឹកវិញម្ដងណាជើងនៅខាងមុខខ្ញុំនេះយើងមាន3សេរីដែរណាបាទដែលពីមុនឡើយខ្ញុំបានធ្លាប់ធ្វើខ្វះមកហើយ4សេរីនេះជើងទីកន្លែងមើលពីខាងចុងគេតូចជាងគេមុនបាទបាទបោះនេះគឺ OBOM បាទ3ទឹកបាទក្រដាស់វាដូច4ទឹកអីដែរបាទក្រដាស់វាដូចគ្នាណាបាទរឹងល្មមបាទរូបរាងវាស្អាតធ្វើសុងសូឡូឯងមកអែហើយក្លាតវាគួរសមដែរបាទក្លាតវាប្រហែលជា50បងប្អូនណា50ទេក្លាតវាណាបាទ12នីវបាទជាអានេះខ្នាត12នីវវាស្មើ3ទឹកកម្លាំងវា300វ៉ាត់ណាមេដៃវាមិនធំប្រហែលទេមេដៃវាធំតិច
ពីទឹកពីទេបាទពីទឹកពីទេពួកនេះសតៃវ៉ាន់ថៃទាំងអស់ណាបងប្អូនមិនមែនវ៉ាន់ចិនទេបាទហើយចំណែនេះក៏ OBOM នេះគ្នាដែរណាបងប្អូនណាបាទ OBOM នេះគ្នាដែរបាទថានេះបីទឹកក្តាស់វាគឺដូចគ្នាបាទខុសទៅវត្តទេនឹងកឡើតកឡើតវា55បងប្អូនណា55កឡើតធំជាងគ្នាតិចហើយមេដាយវាធំជាងបន្តកឡាស់បាទបន្តកឡាស់កម្លាំងវាគឺ400វ៉ាត់ណា400វ៉ាត់ OBOM ណាបាទផលិតផលថៃសុទ្ធសុទ្ធបងប្អូនណានេះបាទត្រូវការកម្ពស់អាចតាកតងបានបងប្អូននេះយើងមាននៅក្នុង stock ស្រាប់ណាបងប្អូនគឺប្រភេទឧបលោមានអេគុយឆាងនៅជាប់នឹងស្រេចណាបងប្អូនណាបាទស្អាតមែនតែនហើយធ្ងន់ណាស់អានេះបាទធ្ងន់ល្អណាស់នេះធ្ងន់បងប្អូនណាបាទវាមានអេគុយជាប់អានឹងណាបាទឆាងវាគឺធំបាទជិត2តឹកឆាងវាបាទអានេះខ្នាត3តឹកនេះគ្នាបងប្អូនតែកឡាតវាធំបងប្អូនណាកឡាតវា75អានេះឆ្អឹងវាក៏ស្អាតដែរធ្ងន់មែនតើនេះបាទមេដាយវា19បាទមេដាយ19មេដាយប៉ិនកានីដែរណាគូតអេគុយវាមកទឹកតិចមកទឹកតិចបាទមកទឹកមកហ៊ុននេះទេគូតអេគុយវាបាទហើយកម្លាំងវាឧបលោនេះមកប្រាប់វាគឺកម្លាំង400វ៉ាត់អេគុយវា300វ៉ាត់ណាកម្លាំងអេគុយវាឧបលោណា400វ៉ាត់ធ្ងន់មែនតើឲ្យស្អាតបងប្អូនណាបាទហើយវីដេអូក្រោយៗខ្ញុំនឹងធ្វើការសាកសំឡេងពួកវាបងប្អូនណាបាទបងប្អូនណានេះប្រភេទជាអេគូណាអេគូស្រីថ្មីនេះវាមានវិសបាទពីនេះសម្លេងរីវើសប្រភេទអេកូ DSP បាទ99ជាប្រភេទជា Digital River ជាងអានេះសម្លេងគុណភាពវាល្អជាងអេកូពួកអសេរីមុនមុនណាបងប្អូនណាបាទអញ្ចឹងវាមានរន្ធ Mic 3បាទ Mic Volume របស់វា3គ្រប់គ្រង3អានេះមាន Low High បាទអានេះយើងប្រើសូលាពីសបាទសេរីវាហើយចំពោះនេះគឺប្រភេទអេកូអេកូអានេះឌីឡេបាទអានេះយើងត្រូវមានទាំងពីរយើងអត់មានអានទេវាអត់ត្រួសទេបាទអញ្ចឹងនេះបាសស្រួយអញ្ចឹងបាទអញ្ចឹងនេះគឺសំឡេងជិនសំឡេងវាសំឡេងរួមបិទបាទស្រីរបស់វាបាទនេះបាទ DSP 99បាទអានេះជាប្រភេទស្រីថ្មី MBA បងប្អូនណាស្រី MBAជាងរូបរាងវាហាប់ណែនបាទជាងខាងក្រោយវាក៏ធ្វើមកស្អាតដែរបាទរន្ធភ្លើងវាក៏រន្ធដាច់ឡងអត់ជាប់ដោយពួកសេរីអេកូប្រេទេបាទអានេះវាប្រភេទជា Digital Reverse បាទជាងអានេះវា Power របស់វាមាន Input Output ដូចគ្នាអញ្ចឹងបាទវាប្រើរន្ធ6លីក្នុងការចាក់បាទអានេះវាលីនស្រួយបាសហ្នឹងបាទ
នេះមិច4ទី5ជាងអាចដោតបានច្រើនជាងរូបរាងវាស្ដាងបាទស្ដាងហាប់ណាស់ល្អបងប្អូនហើយស្អាតមែនតើហើយវីដេអូក្រោយក្រោយខ្ញុំនឹងធ្វើការសាកសម្លេងវាដល់វាលឺមិចដែរព្រោះនេះបាទនេះខ្ញុំសូមបង្ហាញរូបរាងវាសិនបាទអានេះជាអីវ៉ាន់បោះថៃបងប្អូនណាបាទហើយចំពោះខាងក្រោមនេះគឺបាទគឺជាប្រភេទក្រូសវ័របងប្អូនណាអានេះគឺក្រូសវ័រណាបាទអានេះគឺប្រភេទ3V បាទដោយពួក Prototype ដែលខ្ញុំបានធ្វើវីដេអូមុនដែរបាទ3 model វានេះ 234XL បាទម៉ាកយីហោរបស់វា MBA បងប្អូនណាអានេះមានខុសគ្នាពីក្រូសវ័រផ្សេងផ្សេងទេបាទគឺដូចគ្នាទាំងអស់បាទវាមាន mid មាន high មាន low បាទអានេះទួន input ណាបាទជាងអានេះខាងក្រោយនេះគឺមានតែប៉ុណ្្នឹងហើយងាយស្រួលប្រើទេពួកនេះដូចខ្ញុំធ្វើវីដេអូមុនបង្ហាញពី Prototype ហ្នឹងបាទដូចគ្នារូបរាងហាក់ណែនល្អនេះបាទតែខុសតាមអំពីគេបងប្អូនឥឡូវយើងមកមើល4ទឹកមួយទៀតបាទអានេះគឺប្រភេទជាឧបករណ៍ជីបបាទជីបថៃសុទ្ធ 100% ណាបាទគឺរឿងនេះគឺស្រៀងស្រៀងគ្នាទេបាទអានេះ model វាគឺជីប1575បាទដុល្លារ75 1575ឬដុល្លារ75ឥឡូវយើងមើលក្រដាសចុះបាទស្អាតបងប្អូនណាបាទក្រដាសស្អាតមែនទែនមាត់រលោងហើយភ្លីប៉ងវានេះគឺធំធំបាទអានេះយើងយកធ្វើធុងសម្លេងអេមែនទេបាទក្លាទៀស75ទេបាទនេះបងប្អូនឃើញទេបាទអត់ធំអត់ទេ75ប៉ុនសម្លេងលឺល្អចង់យកធ្វើសັບក៏បានអានេះបាទបងប្អូនអញ្ចឹងប្រភេទនេះយើងអាចយកធ្វើសម្លេងគឺលូចមែនទេហើយបើយើងធ្វើសັບក៏បានណាគាត់ថាវាមិនអុកធ្ងន់ដល់5ពួកនេះប្រភេទសັບវាមានផ្សេងពួក BM ពួក AG គេក៏លក្ខណៈដូចធ្ងន់បាទហើយប្រភេទនេះតម្លៃវាគឺថ្លៃក្រាន់បាទបងប្អូនណាបាទប្រភេទវាស្តង់ដារបស់ជីបណាជាងយកមកមើលមេដែកវាគូតក្រោយបាទម៉ដែលវានេះជីបបាទជីប1575ក្លោត75បាទ8អូមកម្លាំង500វ៉ាត់ជាងមេដែកនេះធំក្រាន់បាទហើយមេដែក19ទៅណាធ្ងន់មកសំអាខ្មៅនេះមានមេដែកទេបាទកស៊ូទ្រាប់មេដែកទេណាបាទជាងរូបរាងវាគឺស្អាតមែនតើណាកាន់យូរជាប់ដៃណាបងប្អូនជាងរូបរាងវាគឺមកសំណំមិនថាអីបានថ្លៃគុណភាពអន់ធ្វើមកអន់ឯងចឹងណាបាទ